សួស្តីអ្នកទាំងអស់គ្នាខ្ញុំវ៉ាន់តីហើយនេះគឺជា mini vlog ដែលខ្ញុំដាក់ឈ្មោះវាថាបរាជ័យហើយនេះគឺជាតុដ៏មហាសែនរញ៉េរញ៉ៃរបស់ខ្ញុំបន្ទាប់ពីញ៉ាំបាយថ្ងៃត្រង់រួចហើយខ្ញុំក៏សរសេរនៅគោលដៅ6យ៉ាងដែលខ្ញុំត្រូវធ្វើបន្ទាប់ដំបូងបំផុតនោះគឺខ្ញុំត្រូវជិះកង់ពីផ្ទះរបស់ខ្ញុំទៅកោះនរាដែលមានចម្ងាយប្រហែលជាង6គីឡូម៉ែត្រខ្ញុំបានយកទៅជាមួយនៅសម្ភារៈមួយចំនួនដូចជាកូនសោផ្ទះក្រដាសអនាម័យកាសស្ដាប់ចម្រៀងកាបូបលុយនិង Kindle សម្រាប់អានសៀវភៅព្រោះថាមិនត្រូវខ្ញុំអាចឈប់នៅហាងកាហ្វេណាមួយហើយបន្តអានសៀវភៅរបស់ខ្ញុំខ្ញុំធ្វើដំណើរមិនទាន់បានប៉ុន្មានផងកង់របស់ខ្ញុំក៏បែកអញ្ចឹងហើយខ្ញុំត្រូវទៅរកកន្លែងដើម្បីប៉ះវាជីវិតគឺបែបនឹងឯងទម្រាំសម្រេចបានគោលដៅនីមួយៗយើងអាចនឹងជួបនៅបញ្ហាប៉ុន្តែអ្វីដែលសំខាន់នោះគឺយើងមិនបោះបង់ហើយខំបន្តដំណើរទៅមុខទៀត។